បទរសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងក្រសួងដែនដីបាទថាប្រជាពលរដ្ឋ3ភូមិនៅខេត្តត្បូងឃ្មុំបានលក់ដីឲ្យក្រុមហ៊ុនចិនតែប្រជាពលរដ្ឋថាអត់បានលក់ទេបាទមកចឹងបាទក្រសួងថាលក់តែពលរដ្ឋមិនថាលក់មកចេះបាទក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានចោទថាពលរដ្ឋ3ភូមិនិងអាជ្ញាធរមូលដ្ឋាននៅក្នុងឃុំត្រពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំបានលក់ដីឲ្យក្រុមចិនគណៈពលរដ្ឋអះអាងថាពួកគេមិនបានលក់ដីសហគមន៍ទៅឲ្យក្រុមហ៊ុនចិនដោយការចោទប្រកាន់របស់ក្រសួងនោះទេក្រសួងរៀបចំដែនដីបានបញ្ជាក់ថាពលរដ្ឋ3ភូមិមេឃុំក្នុងភូមិជីត្រុងភូមិបោះស្នោភូមិស្រែប្រាំងស្ថិតនៅក្នុងឃុំត្រពាំងព្រឹងស្រុកដំបែខេត្តត្បូងឃ្មុំបានលក់ដីទៅឲ្យក្រុមហ៊ុនចិនមួយឈ្មោះ Harmony Wing Investment Co Ltd តាំងពីឆ្នាំ2011មកម្លេះហើយក្រសួងក៏បានចុះបញ្ជីឲ្យក្រុមហ៊ុនរួចរាល់ដែរបាទនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរៀបចំដែនដីដែលចេញកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2019លោកផ្សែងសាងពលរដ្ឋដែលរស់នៅក្នុងភូមិស្រែប្រាំងបានអះអាងថាពលរដ្ឋទាំង3ភូមិខាងលើមិនបានលក់ដីឲ្យក្រុមហ៊ុននោះទេលោកមានការសង្ស័យថាមានតែអាជ្ញាធរទេដែលមានសិទ្ធិលក់ដីទាំងនោះឲ្យទៅក្រុមហ៊ុនបាទលោកបានឲ្យដឹងទៀតថាដីកំពុងមានចំនួនជាមួយក្រុមហ៊ុនចិននោះស្ថិតនៅក្នុងភូមិជីត្រុងឃុំបោះស្នោនិងភូមិស្រែប្រាំងដែលជាដីសហគមន៍មានទំហំប្រមាណ2000ហិកតាលោកបាននិយាយទៀតថាបើក្រសួងប្រកាសអញ្ចឹងមានតែក្រសួងនិងមេភូមិមេឃុំចៅហ្វាយស្រុកចៅហ្វាយខេត្តជាអ្នកលក់បាទនឹងប្រជាពលរដ្ឋក៏អះអាងអញ្ចឹងប្រជាពលរដ្ឋមិនបានលក់ដីនោះទេបាទបើក្រសួងថាពលរដ្ឋជាអ្នកលក់តើក្រសួងមានឯកសារអ្វីជាក់លាក់មកបង្ហាញបាទពិតជាត្រឹមត្រូវណាស់នេះខ្ញុំមិនបាច់អានព័ត៌មានទាំងអស់ទេគឺយើងសង្ខេបប៉ុណ្ណឹងសង្ខេបបន្តិចទៀតចុះបាទប្រជាពលរដ្ឋបាទបានរៀបចំឯកសារប្តឹងទៅក្រសួងរៀបចំដែនដីនិងក្រមជួបជាមួយអាជ្ញាធរពាក់ព័ន្ធហើយប្រជាពលរដ្ឋទាំងអស់នឹងនាំគ្នាទៅដល់ក្រុមហ៊ុនផងដែរបាទហើយគាត់បានដាក់ពាក្យប្តឹងនោះទៅច្រើនកន្លែងណាស់អញ្ចឹងបញ្ហានេះវាអាចមានការប្រទាំងប្រទើសគ្នាដោយក្រសួងនគររូបនីយកម្មនិងសំណង់គាត់ថាប្រជាពលរដ្ឋ3ភូមិបានលក់ទៅឲ្យក្រុមហ៊ុនចិនហើយខាងក្រសួងក៏បានចុះបញ្ជីឲ្យទៀតបាទបាទហើយប្រជាពលរដ្ឋក៏ថាគាត់នឹងដីសហគមន៍ហ្នឹងក៏បានលក់ទេចិត្ត2000ហិកតាហ្នឹងគាត់អាចបានលក់ទេព្រោះគាត់អត់មានសិទ្ធិលក់អញ្ចឹងមានតែមេភូមិមេឃុំចៅសង្កាត់ចៅហ្វាយខែទេដែលអ្នកលក់បាទបាទអញ្ចឹងបើថាចោតប្រជាជនថាប្រជាជនលក់ឲ្យបង្ហាញឯកសារទៅបាទហ្នឹងហើយអញ្ចឹងសូមអស់លោកអស់បង្ហាញឯកសារកុំចេះតែចោតប្រជាជនថាលក់ឲ្យចិនលក់ឲ្យចិនតាមពិតអាជ្ញាធរអ្នកលក់សោះមន្ត្រីហ្នឹងហើយមានណាខៅក្រៅពីមន្ត្រីស្រុកមន្ត្រីខេត្តឃុំហ្នឹងទេបាទហើយតាមខុសសួរស្រុកសួរចវាយស្រុកណែចវាយស្រុកតបែហ្នឹងមិនដឹងថាដី2000ហិកតាហ្នឹងប្រជាពលរដ្ឋលក់មិនលក់ទេបាទសង្ស័យខុបខិតគ្នាជាមួយក្រុមហ៊ុននោះបាទនេះខ្ញុំគ្រាន់តែសន្និដ្ឋានទេណាមិនតន់ជាការពិតទេក៏ប៉ុន្តែវាអាចជាពិតដែរប្រជាពលរដ្ឋលោកគាត់តវ៉ាក៏ថាអត់បានលក់ផងដឹងពីណាអ្នកលក់អញ្ចឹងចឹងមានរដ្ឋអំណាចមូលដ្ឋាននោះហើយភូមិឃុំស្រុកខេត្តនោះណា4ស្ថាប័នគ្នាគេនោះក្នុងមូលដ្ឋានគេនោះចឹងភូមិណាឃុំណាស្រុកណាស្រុកដំបែស្រុកដំបែខេត្តត្បូងឃុំនៅជិតត្បូងឃុំហ្នឹងឯងបាទផ្លូវទៅកាចេះហ្នឹងបាទចឹងមានស្រុកបាទចវាយស្រុកដំបែហ្នឹងគួរតែធ្វើការនេះមួយទៅបាទរកវិធីមួយដើម្បីដោះស្រាយជូនប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋគាត់មិនថាលក់ទេបាទរយុទ្ធសាស្ត្រយុទ្ធវិធីយ៉ាងម៉េចសម្របសម្រួលជាមួយប្រជាពលរដ្ឋអញ្ចឹងខាងក្រសួងដែនដីនគររូបនីយកម្មបាទលោកបានថាប្រជាពលរដ្ឋបាទ3ភូមិមកហើយបាទបានលក់ដីនឹងឲ្យក្រុមហ៊ុនចិនក៏ប៉ុន្តែប្រជាពលរដ្ឋគាត់ថាមិនបានលក់ទេគឺរដ្ឋអំណាចមូលដ្ឋាននោះឲ្យអ្នកលក់នោះបាទអញ្ចឹងស្រាវជ្រាវទៅវាមិនខុសទេព្រោះសម័យនេះសម័យដីធ្លីឡើងថ្លៃដីធ្លីមានតម្លៃអញ្ចឹងអ្នកណាមិនចង់បានលុយអ្នកណាមិនចង់បានប្រយោជន៍ពេលខ្លះទៅការងារស្រុកមកកដប់សិនណាយកលុយពីក្រុមហ៊ុននេះសិន
hơi cháu đạt từ bị chia bộ ruột an tại anh chia mà cha ruột nai mua là than sọc nơi tiền nút khung nơi tiền nút cháu đạt bị chia bộ ruột mà nếu ban bay ca mau bên á kháng cơ xuống đang đây nó khó rù bên đây chỉ cầm đại lục cho tới tháng đây chiêm pi pò nata bị chia bộ ruột nơi không sọc bằng bay và bằng màn phum bằng màn khung nút bà thả lụa qua bàn tay bị chia bộ ruột là ọt đằng phong ọt miệt ban lôi mà riêng phong chân bà tục ao kháng ruột ẩm nai mua là than phum khum sọc khai khang thông khum mông nung khang thông bài nung đọc sài cho mùi bộ tơ bà xung ọc côn bà hơi bánh hà ni bà sân bà miên cả nấy đôi bì chìa bộ rõ tơ bà hàng mến xung ọc ông kà phía bà trang bơ bộ lùi mì ta chô khluôn sư bùng kê phong bà bà thà bì chìa bộ rõ tơ bà thà khót bàn lùi hướng ấy bàn khang kà xuông đàn đây quà thà bì chìa bộ rõ tơ lùi đây chẳng hơi quà xung ọc bà hàng ai kà xa hơi ban chót và can tư ở nhà thô phum khum rồi hốt đọc nặng hết và hai chị phụ quạt lụa thì đấm và chẳng ai xong ai bà hai ai xa mau chẳng bà sân bà rương đi khang cà su nó cô được đề cam ban chót và chi ai thì cầm hôn chân hói chẳng xong ông cái phía bà trang bơ bù lối mà ta cho mơ phòng vì ai mình làm bơ bù lối khẩn lục tôi tha bà chìa bà rõ bàn lụa rương ấy đây nâng ban thì cầm hôn chân bà nâng hay xong bà chà ná lưu cả lấy nâng cứ dương nâng khơi nhỏ nè chẳng bỏ miền đi dương bằng to tam ban là tiết thà ta chẳng mơ vì vọt tay giả mạch chẳng dư xâm xe lẹp bằng đẹp bằng tách